ជាបន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុងឡង់ប៊ីចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិក លោកតាតតនីសូមអញ្ជើញតាមដានស្ដាប់នៅមេត្តាការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរាជធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេសរិនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននៅកម្មវិធីផ្សាយសម្រាប់ថ្ងៃសៅរ៍ 7រោចខែមិថុនាឆ្នាំវកអត្តសកពុទ្ធសករាជ 2565 ជាគិតដំបងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដារូមៀនអ្នកខ្លមើលថាជាការរំលោភរដ្ឋធម្មនុញ្ញបើកែប្រែច្បាប់គណៈបកនយោបាយបុរដ្ឋនៅខេត្តសៀមរាបបារម្ភថាអញ្ញាធិបតេយ្យប្រមូលស្នាមមេដាយដោយមិនប្រាប់មូលហេតុច្បាស់លាស់បាត់យកកាសស្ដីអំពីការសុំលាលែងពីមុខតំណែងរបស់លោកសោមរាំងស៊ីនិងលោកកឹមសុខបានត្រូវរដ្ឋាភិបាលចាប់ដាក់ពន្ធនាគារ នីតិសុខភាពវិធីងាយងាយអាចបង្កើតជំងឺមហារីកពោះវៀនធំអត្តបទចំណេះដឹងទូទៅស្ដីអំពីអង្គការជីណូណាភាគទី 19 ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់នៅនីតិអប់រំតាមបែបព្រះពុទ្ធសាសនាស្ដីអំពីមនុស្សដែលធ្វើខុសហើយចូលមកសារភាពនៅកំហុសនោះតើគួរចាត់ទុកថាជាមនុស្សប្រភេទណា ចាអលោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មានអ្នកខ្លមើលថាជាការរំលោភរដ្ឋធម្មនុញ្ញបើកែប្រែច្បាប់គណៈបកនយោបាយលោកសុកសានរីកាជូនព័ត៌មាននេះអ្នកខ្លមើលការបោះឆ្នោតនិងសិទ្ធិមនុស្សស្នើឲ្យរដ្ឋសភាអាកានុម័តសេចក្តីស្នើច្បាប់ស្តីពីគណៈបកនយោបាយដែលស្នើឡើងដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយអះអាងថា ច្បាប់ថ្មីនោះនឹងបើកផ្លូវឲ្យរំលោភរដ្ឋធម្មនុញ្ញនិងថាឈានទៅដឹកនាំបែបឯកបកសេចក្តីថ្លែងការណ៍រួមមួយចុះថ្ងៃទី 17 ខែកុម្ភៈម្សិលមិញសម្ព័ន្ធកំណែទម្រង់ការបោះឆ្នោតនិងអង្គការធ្វើការផ្នែកលើកស្ទួយសិទ្ធិមនុស្សនិងនយោបាយជាង 20 ផ្សេងទៀតបានលើកឡើងថា មេត្រា1ចំនួនក្នុងសេចក្តីស្នើច្បាប់នោះពួកគេថាបានរំលោភសេរីភាពបុគ្គលដែលចូលរួមក្នុងគណៈបកនយោបាយនិងសិទ្ធិបុគ្គលចូលរួមយ៉ាងសកម្មក្នុងជីវិតនយោបាយដែលធានាដោយរដ្ឋធម្មនុញ្ញសេចក្តីស្នើច្បាប់ស្តីពីគណៈបកនយោបាយបានទៅដល់ដៃរដ្ឋសភាហើយក្រោយពីលោកហ៊ុនសែនជំរុញឲ្យតំណាងរាស្ត្រដែលមានសម្លេងភាគច្រើនរបស់លោកពិនិត្យនិងធ្វើវិសោធនកម្មអ្នកខ្លាមើលបានលើកឡើងទៀតថាការហាមឃាត់ ដែលមានចែងក្នុងបញ្ញត្តិច្បាប់នោះបានបង្ហាញពីការជ្រៀតជ្រែករបស់រដ្ឋាភិបាលទៅលើកិច្ចការផ្ទៃក្នុងរបស់គណៈបកផ្សេងទៀតនិងរឹតបិទសកម្មភាពគណៈបកនយោបាយដទៃទៀតក្រុមអ្នកខ្លាមមើលបង្ហាញការព្រួយបារម្ភថាការឲ្យអំណាចទៅក្រសួងមហាផ្ទៃបញ្ឈប់ឬផ្អាកសកម្មភាពគណៈបកដែលប្រគួតប្រជែងអាចធ្វើឲ្យការអនុវត្តច្បាប់បែបនេះមិនត្រឹមត្រូវនិងក្រោមសម្ពាធនយោបាយដោយថាចៅក្រមនិងមន្ត្រីតុលាការមួយចំនួនជាសមាជិ
ដែលផ្ដល់ឲ្យតំណាងរាស្ត្រជាប់ឆ្នោតរបស់ខ្លួនតាមរយៈការបោះឆ្នោតនិងការឈានទៅដល់ការរំលាយនៃអាសនៈអ្នកតំណាងរាស្ត្រសមាជិកព្រឹទ្ធសភានិងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ សេចក្តីថ្លែងការណ៍រួមនេះបានធ្វើឡើងមុន3ថ្ងៃនៃកិច្ចប្រជុំសភាពេញអង្គដែលគ្រោងធ្វើឡើងនៅថ្ងៃទី20សប្តាហ៍ក្រោយនេះ ប៉ុន្តែអ្នកនាំពាក្យរដ្ឋសភាលោកលេងពេញឡុងអះអាងថាការលើកឡើងរបស់អង្គការសង្គមស៊ីវិលជាសេរីភាពបញ្ចេញមតិលោកថាការព្រមព្រៀងកែច្បាប់នេះឬមិនព្រមវាជាសិទ្ធិសម្រេចរបស់តំណាងរាស្ត្រដែលចូលរួមប្រជុំសភាពេញអង្គសម្រាប់សាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយលោកសូចន្ទាលើកឡើងថាសេចក្តីស្នើច្បាប់នេះបើគ្មានការកែប្រែទេ
ដែលបានបញ្ជាឲ្យមានការបែកបាក់ជាតិផងនិងបង្កឲ្យមានការបែកបាក់ជាតិធិបតេយ្យដល់ក្មេងខ្ចីនៅកម្ពុជា ប្រហាក់ប្រហែលគ្នានេះដែរសមាជិកសភាសហរដ្ឋអាមេរិកនិងជាសហប្រធាននៃក្រុមសភាតំណាងរាទទួលបន្ទុកប្រទេសកម្ពុជាលោកអាឡែនលូវិនថលបានប្រតិកម្មទៅនឹងគម្រោងវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយថាច្បាប់នេះនឹងបើកសិទ្ធឲ្យរដ្ឋាភិបាលមានអំណាចកាន់តែខ្លាំងឡើងក្នុងការរៀបរៀងគណៈបកនយោបាយដទៃទៀតមិនឲ្យធ្វើនយោបាយ លោកថាប្រសិនជាច្បាប់នេះត្រូវបានអនុម័តមែននោះវាជាគ្រោះថ្នាក់មួយដល់ប្រជាធិបតេយ្យនៅកម្ពុជា ខ្ញុំសុកសានវិទ្យុខ្មែរប៉ុស KPR រីកាពីភ្នំពេញ ពលរដ្ឋនៅខេត្តសៀមរាបបារម្ភថាអាជ្ញាធរប្រមូលស្នាមមេដាយដោយមិនប្រាប់មូលហេតុច្បាស់លាស់លោកពេជ្រវិស្នារាយការណ៍ជូនរព័ត៌មាននេះគាត់ជាពលរដ្ឋមួយចំនួនក្នុងឃុំមួយនៃក្រុងកោះធំខេត្តសៀមរាបគឺបារម្ភខ្លាចអាជ្ញាធរយកស្នាមមេដាយរបស់ពលរដ្ឋទៅប្រើក្នុងរូបនៃគ្រោះទឹកជំនន់ខិតដែលធ្វើឲ្យពលរដ្ឋស្នាមមេដាយនោះបានជាពីមូលហេតុថាយកទៅធ្វើអ្វីពលរដ្ឋខ្វាយគេក្នុងស្រុកអង្គរ
ស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជា ចាស់ព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចប់តែត្រឹមប៉ុណ្ណេះ វិទ្យុខ្មែរប៉ុស្តិ៍សូមជូននាទីសុខភាព នាទីសុខភាពវិធីងាយៗអាចបង្ការជំងឺមហារីកពោះវៀនធំ ចាសសម្រាប់នាទីនេះជម្រាបជូនលោកសុកជា សួស្តីអស់លោកអ្នកនាងស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រី នៅពេលនេះខ្ញុំបាទសុកជាសូមលើកយកអត្ថបទសុខភាពមកជម្រាបជូន វិធីងាយៗមែន តែ អាចបង្ការជំងឺមហារីកពោះវៀនធំបាន ជំងឺមហារីកពោះវៀនធំទំនងជាមិនសូវជួបប្រទះច្រើនទេក្នុងស្រុកយើងព្រោះថាប្រជាពលរដ្ឋយើងមិនសូវមានការយល់ដឹងច្រើនអំពីវា ហើយជំងឺនេះច្រើនតែមិនបង្កជារោគសញ្ញាសម្គាល់អ្វីឡើយក្នុងដំណាក់កាលដំបូងៗដូច្នេះតើវាល្អទេបើសិនជាយើងអាចបង្ការជំងឺនេះកុំអត់កើតមានលើសរីរាង្គកាយយើងបានបើសិនជាចង់មែននោះសូមតាមដានខាងក្រោមនេះ ហាត់ប្រាណជាប្រចាំការហាត់ប្រាណជាប្រចាំជាវិធីសាស្ត្រដ៏ល្អមួយក្នុងការសម្រកទម្ងន់យ៉ាងណាមិញការហាត់ប្រាណក៏អាចបន្ថយការកើតជំងឺមហារីកពោះវៀនធំដែរបើសិនជាអ្នកមិនចូលចិត្តការហាត់ប្រាណនៅក្នុងក្លឹបទេអ្នកក៏អាចប្រើវិធីផ្សេងៗទៀតជំនួសក៏បានដែរដូចជាការរាំការលេងបាល់ទះ
ការហែលទឹកនិងលាងរថយន្តក៏បានដែរឈប់ជក់បារីមនុស្សគ្រប់គ្នាដឹងហើយថាការជក់បារីពិតជាទម្លាប់មួយដែលអាចបំផ្លាញសុខភាពយើងបានអ្នកជំនាញនិយាយថាក្រៅពីជំងឺសួតដាច់សរសៃឈាមខួរក្បាលនិងជំងឺបេះដូងការជក់បារីបណ្ដាលឲ្យកើតជំងឺមហារីកប្រមាណ11ប្រភេទខុសៗគ្នាហើយមហារីកពោះវៀនធំក៏មានដែរ ការកាត់បន្ថយការញ៉ាំគ្រឿងស្រវឹងអ្នកជំនាញនិយាយថាយើងអាចទទួលទានគ្រឿងស្រវឹងក្នុងកម្រិតមធ្យមបុរសត្រូវផឹកពីកែវក្នុងមួយថ្ងៃនិងស្ត្រីមួយកែវក្នុងមួយថ្ងៃកាលណាអ្នកព្យាយាមផឹកច្រើនជាងនេះការប្រឈមនឹងជំងឺមហារីកពោះវៀនធំនិងមហារីកផ្សេងៗទៀតគឺកាន់តែខ្ពស់បង្កើនការញ៉ាំអាហារសម្បូរជាតិសរសៃ តាមការសិក្សាស្រាវជ្រាវជាច្រើនបានបង្ហាញថារបបអាហារសម្បូរជាតិសរសៃដូចជាគ្រាប់ធញ្ញជាតិបន្លែនិងផ្លែឈើអាចជួយលុបបំបាត់ការកើតជំងឺមហារីកពោះវៀនធំបានព្រោះជាតិសរសៃនឹងជួយបោសសម្អាតជាតិពុលដែលមាននៅក្នុងពោះវៀនរួមទាំងកោសិកាមហារីកផងដែរ កាត់បន្ថយការញ៉ាំសាច់ក្រហមនេះដោយសារតែសាច់ក្រហមត្រូវបានគេស្គាល់ថាជាភ្នាក់ងារបង្កមហារីកជាពិសេសមហារីកពោះវៀនធំតែម្ដងក្រៅពីសាច់ក្រហមយកល្អគួរតែតមសាច់ដែលមានការកែច្នៃផងពិនិត្យសុខភាពពោះវៀនធំការទៅជួបពេទ្យតាមដានសុខភាពពោះវៀនធំនិងស្វែងរកជំងឺមហារីកពោះវៀនធំជាប្រចាំគឺជារឿងសំខាន់មួយសម្រាប់បុគ្គលដែលអាយុចាប់ពី 50ឡើងទៅយកល្អ គូឲ្យពេទ្យឆ្លោះពោះវៀនធំមួយឆ្នាំមួយដងអស់លោកអ្នកនាងស្ដាប់ពីជុំផ្នែកប៉ុកជាទីមេត្រីអត្ថបទនេះអានជូនដល់ខ្ញុំបាទសុកជានៅពេលនេះចប់តែប៉ុណ្ណេះសូមអរគុណ បាទចំណែកដឹងទូទៅស្ដីអំពីអង្គការជាណនាភាគទី19យួនខាងជើងបោកយួនខាងត្បូងបើយើងធ្វើការប្រៀបធៀបអំពីកលបិចបោករបស់យួនខាងជើងមកលើយួនខាងត្បូងទៅនឹងកលបិចបោកប្រមល់នាមើនខ្មែរទាំងទីហ៊ានទាំងស៊ីវិលនៅរដ្ឋធានីភ្នំពេញនិងនៅប៉ៃលិនយើងឃើញថារបៀបទាំងពីរនេះមានសភាពដូចគ្នាតែយួនមិនសម្រាប់សាសយួនទេ ដល់3ថ្ងៃក្រោយព្រឹត្តិការណ៍នៅស្រុកខ្មែរគឺនៅថ្ងៃទី13ខែមេសាឆ្នាំ1975យួនហាណូយចូលកាន់កាប់ទឹកដីយួនខាងត្បូងបួនឬ5ថ្ងៃក្រោយព្រឹត្តិការណ៍នៅព្រៃនគររឺសៃហ្គនរដ្ឋការយួនខាងត្បូងគ្រប់រូបខំសង្ងំលាក់ខ្លួនចំណែកយួនហាណូយមានកលបិចព្រៀងទុកជាស្រេចយ៉ាងម៉ត់ចត់នៅពេលទៅចូលមកដល់វាមិនទាន់បញ្ចេញសកម្មភាពខុសខើភ្លាមទេ វិទុកឲ្យអ្នករដ្ឋការទាំងអស់នោះពួនអស់ចិត្តឲ្យអស់សង្ឃឹមព្រោះវាដឹងថាពួកអ្នករដ្ឋការយួនខាត់ត្បូងទាំងផ្នែកទីហានទាំងផ្នែកស៊ីវិលដល់ពេលដាច់ខែគឺដល់ពេលដាច់ខ្យល់អស់លុយអស់ស្បៀង 5ថ្ងៃក្រោយមកស្រាប់តែមានឡានស៊ីជីច្រើនគ្រឿងដាក់អាឃោសនាសាបបើកបោះពីពេញក្រុងនិងខេត្តនានានិងរដ្ឋធានីព្រៃនគរស្រែកសាយថា មិត្តជាទីស្រឡាញ់អង្គការប្រកាសលើកលែងទោសមិត្តទាំងអស់ទោះមានឋានៈជាអ្វីក៏ដោយឥឡូវអង្គការសូមអញ្ជើញមិត្តទាំងអស់ចូលមកចុះឈ្មោះតាមក្រសួងរៀងៗខ្លួនដើម្បីទៅហាត់រៀនតាមរបៀបថ្មីតាមផ្នែកតាមផ្នែកមានរយៈពេល1ឬ2ខែរួចសឹមវិលត្រឡប់មកជួយធ្វើការបម្រើជាតិឡើងវិញតាមក្រសួងរៀងៗខ្លួនដដែល
ព្រោះបុកដោយជាប់រវល់ធ្វើសង្គ្រាមមិនបានរៀនសូត្រអង្គការលើខ្វះអ្នកចេះអ្នកដឹងចំណែកអានីតិហ៊ាននិងនីតិហ៊ានរងសូមអញ្ជើញមកជួយបង្ហាត់បង្រៀនបុកដោយចេះប្រើរថក្រោះឲ្យចេះកាន់កំភ្លើងធំឲ្យចេះប្រើវិទ្យុ ជាពិសេសឲ្យចេះបើកកប៉ាល់ហោះពួករដ្ឋការយួនខាងត្បូងកំពុងអសង្ឃឹមលុះលឺសេចក្តីប្រកាសយ៉ាងផ្អែមទន់ភ្លន់និងដ៏សមរម្យយ៉ាងនេះក៏លងខ្លួនធ្លាក់ចូលអន្ទះយួនកុម្មុយនីសឹងទាំងអស់គ្នាដោយដើរចេញពីជំរកលាក់ខ្លួនដោយខ្លួនឯងមកបង្ហាញខ្លួនសមាជិកសុំចុះឈ្មោះប្រាប់មុខតំណែងត្រង់ៗដើម្បីបានតរៀនសូត្រតាមរបៀបថ្មីប្រញាប់នឹងបានវើត្រឡប់មកធ្វើការដោយដើមវិញតំណាងរបស់អង្គការលើញញឹមទទួលដោយរីករាយ
ក្រោយព្រឹត្តិការណ៍ថ្ងៃទី17ខែមេសាឆ្នាំ1975ក្រោយព្រឹត្តិការណ៍ថ្ងៃទី17នេះបានមកដោយសារស្នាព្រះហស្តរបស់សម្តេចអ៊ុតែចំណែកឯសម្តេចអ៊ុវិញនៅបរទេសឯណោះធ្វើហាក់ដូចជាគ្មានដឹងគ្មានយល់អ្វីទាំងអស់ នៅថ្ងៃទី17ខែមេសាឆ្នាំ1975សម្តេចអ៊ុកំពុងធ្វើបដិសន្ធារកិច្ចភ្ញៀវកិត្តិយសក្នុងស្ថានទូតអារ៉ាប់សម្តេចអ៊ុបានទទួលដំណឹងជាផ្លូវការអំពីជោគជ័យដ៏ចម្លែកនេះតាមអ្នកអង្កេតការណ៍បរទេសដែលបានតាមដានពីរឿងនេះគេបានសរសេរបញ្ជាក់ថាសម្តេចសីហនុមិនបានបញ្ចេញប្រតិកម្មឲ្យឃើញថាសម្តេចមានការភ័យព្រួយឬសប្បាយរីករាយឡើយ តែផ្ទុយទៅវិញជាឯកជនសម្តេចស្លន់ស្លោតក់ស្លុតជាក្រៃលែងសម្តេចអន្តរសាយ៉ាងខ្លាំងរងចាំដំណឹងពិតប្រាកដជាផ្លូវការពីប្រទេសកម្ពុជាជាបន្តមកទៀតតែបែរជាងងឹតអន្តការគ្មានទទួលអ្វីជាបន្ថែមមកទាល់តែសោះអ្នកកសាននានាតាមសួរដេញដោលសម្តេចសីហនុពីរឿងជោគជ័យដ៏ចម្លែកនេះសម្តេចសីហនុរកពាក្យឆ្លើយយ៉ាងខ្លីថាសម្តេចម៉ែអាពីត ធ្វើឲ្យសម្តេចយាងត្រឡប់ចូលកាន់មេទុភូមិមិនបានព្រះមហាក្សត្រិយានីសោទីវង្គតនៅចុងខែមេសាឆ្នាំ1976នៅថ្ងៃទី8ខែឧសភាសម្តេចសីហនុបានថ្លែងប្រាប់អ្នកកាសែតជាតិអាល់សេរីម្នាក់ថាខ្ញុំគ្មានការចាំបាច់នឹងចូលទៅកាន់ប្រទេសកម្ពុជាទេខ្ញុំត្រូវតែថយឲ្យឆ្ងាយពីប្រទេសខ្ញុំខ្ញុំមិនត្រូវភ្ជាប់ខ្លួនក្នុងកិច្ចការនៃខ្មែរក្រហមទាំងនោះឡើយ ខ្ញុំសម្រេចចិត្តនិរទេសខ្លួនទៅសំណាក់នៅទីក្រុងភ្យុងយ៉ាងនៃប្រទេសកូរ៉េខាងជើងរួចដោយសន្តិភាពឆ្ងាយពីបញ្ហាដ៏ស្មុគស្មាញនេះនៅចុងខែឧសភាឆ្នាំ1976សម្តេចសីហនុបានបញ្ជាក់ប្រាប់អ្នកកាសែតបរទេសបន្ថែមទៀតថាសម្តេចមិនវិលចូលមកកាន់មេទុភូមិកម្ពុជាជាដាច់ខាតគេបានដឹងថានៅចុងខែឧសភានេះនៅឈុងយ៉ាងសម្តេចសីហនុបានតែងបទចម្រៀងមួយបទ ដែលមានឈ្មោះថាលីហៃកម្ពុជាថ្ងៃទី17ខែកក្កដាលោកសរិនឆាក់និងលោកជួនប្រសិទ្ធធ្វើដំណើរទៅកាន់ក្រុងឈុងយ៉ាងសូមក្រាបថ្វាយបង្គំយាងសម្តេចសីហនុត្រឡប់ចូលកាន់ប្រទេសកម្ពុជាវិញពេលនោះសម្តេចសីហនុបដិសេធយ៉ាងដាច់ខាតមួយខែក្រោយមកទៀតគឺនៅថ្ងៃទី18ខែសីហាសម្តេចប៉ែននុតនិងលោកខៀវសំផនធ្វើដំណើរទៅកាន់ក្រុងឈុងយ៉ាង សូមយាងសម្តេចវើត្រឡប់ចូលមកកាន់ប្រទេសកម្ពុជាម្ដងទៀតដោយអះអាងថានឹងប្រគល់ដំណែងប្រមុខរដ្ឋថ្វាយសម្តេចអ៊ុរហូតអស់មួយជីវិតពេលនោះសម្តេចអ៊ុត្រេកអរណាស់ហើយទទួលយកព្រមដឹកគ្មានរារែកសម្តេចសីហនុយាងទៅពេកាំងដើម្បីសុំលារដ្ឋមន្ត្រីទី1ចិនជូអេងឡាយដែលកំពុងតែព្យាបាលជំងឺនៅមន្ទីរពេទ្យសម្តេចមានបន្ទូលយ៉ាងចិត្តស្និទ្ធថាដែលសម្តេចយល់ព្រមចូលទៅកាន់ប្រទេសកម្ពុជានោះគឺមិនមែនមានន័យថា សម្តេចយល់ព្រមទទួលស្គាល់ខ្មែរក្រហមទាំងនោះទេតែជាពលិកម្មដើម្បីជាកិត្តិយសដល់ប្រទេសចិនហើយជាពិសេសដល់លោកជូអេងឡាយដែលបានជួយប្រទេសខ្មែរនិងសម្តេចយ៉ាងច្រើនលើសលប់សម្តេចយាងទៅកាន់ក្រុងភ្នំពេញនៅថ្ងៃទី9ខែកញ្ញាឆ្នាំ1976ដោយកាត់តាមទីក្រុងហាណូយដើម្បីធ្វើទស្សនកិច្ចយ៉ាងខ្លីនៅទីនោះផងនៅពេលនោះនៅចំណងអាកាសយានដ្ឋានពោធិ៍ចិនតុងមានក្រាលកម្រាលក្រហមឆ្អៅ មានព្រះសង្ឃគង់រងចាំថ្វាយព្រះពរមានស្រីក្រមុំក្មេងៗឈររងចាំថ្វាយបាច់ផ្កាមានយោធាខ្មែរក្រហមស្លៀកពាក់ជាឯកសណ្ឋាន
nâng sliệp bẹt chi xì bớt, cho chăm chi rõ bóng kê tử dũ, thvai xâm đạch ơ. Lúc thuy dân hò bạc láng, xâm đầy rôn thốt, thlẹ thlam cử đục, khổ bẹt tấy, đời khánh bạc rì gà ká, nâng bạc đế xanh thà rạc kết đo xa khó khó rung chăm tử tù. Xâm đầy rì rết, thòi khói bì bây chùm hiền, mùi xâm tú tự nhiên chọc bì dân hò. Ông cá, có diễn xâm đạch tờ tù xâm á, xã mô rập hùng mục, cư cá trịt đầy thơ tùm nốt, lực lưu xài. Bần tòa một tiết, ông cá diễn xâm đạch tờ xâm phốt rôn chạy đầm bàn. Về xâm đạch diễn châu tờ đó, cà mà có chi chả nè, rốt chú chó, một thoại bằng cốm, thay xa tốt, tèn giống cọc cụt, rồi rôn chăm tay xâm đạch diễn một đó xâm cụt. Mình cà mà có khá, lùi thoại lịch hết, đà mình cháy nơ ẩm bơ bệnh xáy. Nâng ca thư tì rô nà cám vì xâm nạc khmai cửa hóm một lỡ chịt khmai đài chì côn trào tiền ớ, cầm bông tay tờ tùl. Xâm đạch khôi tật chật chì khlắng, đòi khuyến xa nà gà bạp nì. Mình tài bà nô sáu, ổn ca ham pra mình ở xâm đạch, diện tờ ná đòi xe rách khô bì bà nhát, rồi bỏ ổn ca lời. Bày ạ tịch cỏi mốt, đòm bây ai ẩm này cực rung rồi bỏ ổn ca, mình lạc nạ xa rộp chụp áp. Ông ca đâm rớt ở xâm đách, diễn tờ cánh ông ca xa hạ bờ chi chết. Đàm bầy bằng hành khuôn, nông thân ác chìa đâm nàng rọt tha bị bác Campuchia rồi bọc mai cửa hòm. Đào châm hò tùm nế, nơi tì cửa New York, tăng bị chân áp môi bòm bà buôn rồi chết sập mộng lè. Nông áo cá bà chung chìa ở La Rất, nơi ở xa bó, xâm đách mình bần tú giang cửa ớt, đàm mình nấy chìa á thà. Bà tế khmai tôi bật mền, bần tay ai cầm chắc chạc cặp bọt Amerikán. Đại chìa mô hạ ổng nách lơ bị phục lục, ở khốt cột bông nón, đại trắng trôn một truyền biến bà tê Campuchia rồi bỏ xâm đách to tật tiệt. Chập xanh ra cả tha đa của ổng mà yên ní, mình nẹ đâm náng bà tê khá, mình chùm nuôn môi phía bấy, đại mình đang chú bác bì xa nạ cả bà tê khá nông nây bà tê Campuchia. Bạn tệ đáy ổ bò xa tố, nơi chục cháy đo mô hạ miếc khlanh khlai ní. Xâm đách diên trở lọc tờ cán bà tê Campuchia vĩnh, cạch tàm bà tê bà rắng. Đòi trông xâm nạ nơi tì cổng phá rí ở mùa rời dạ. Xâm đách ban chụp lục bà thiên ni thập ở đây bà ráng. Nơi ngay tì bà buôn khai tổ lá, chỉ nằm mùi bóng bà buôn rồi chết sập rằm. Lúc xâm đách diên trôn một đón bà tê Campuchia, xâm đách xâm rác tay mùa rời dạ dàng khlấy. Lục cực phớ đâm nà đòi chết ánh, đòi khuyên bị cổ chì mùi ổng cà tì. Xâm đách diên cực phớ tù xâm nạ kết, bà tê đập mùi, nơi ngay tì đập rám, khai về chì cá, chỉ nằm mùi bóng bà buôn rồi chết sập rằm. Ông ca khơi xa ca một phía rồi bỏ xâm đạch giác đúng chứ nế, mình sẽ bài chết tốt tại sao. Đảm bấy phần miền nơi ca mình bình chân ní, ông ca tự tu xâm đạch, nơi bê xâm đạch diên cho bà tê Campuchia vĩnh, nơi ngay tì xàm xâm mũi, khai thân ú, chứ nằm mũi bóng bà buồn rồi chết xâm rám, khổ nông thân án chi vì đã chôn tròn khắp búa, mùi rút tay bà nô. Xôm chôn nghe tí bà phút sát nà. Chà xâm rạp trong bản chấp nè cảm về thịp sai rồi bỏ vì chục mai bỏ nhiệt ngày ní. Lộn nè ní nước bà sẽ đạp nơi. Nhiệt tí áo prôn tạm bài bà phút sát nà đầy ẩm bí. Mà nó đặt phơi khó hái chôn một xa rập hiệp nơi cầm hồ nú. Ta cố chặt tốt chia mà nó bỏ hết nà. Chà xâm rạp nè tí ní, xâm rốc xâm rùa đà lộc đi chô. Đi chân nè, xôm ở lộn nè niên cả nhá, tạm đàn sẽ đạp đồ tỏ tơ. ខ្ញុំប្រកាសនាខ្ញុំបាទរីជោជាអ្នកសម្របសម្រួលកម្មវិធីអប់រំតាមបែបពុទ្ធសាសនានៃវិទ្យុខ្មែរប៉ុស្សូមក្រាបថ្លែងបង្គំប្រធានអនុធិរៈគ្រប់ព្រះអង្គសូមជម្រាបសួរលោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្សគ្រប់មជ្ឈដ្ឋានទាំងក្នុងនិងក្រៅប្រទេសបាទដោយថ្ងៃនេះជាថ្ងៃដែលកម្មវិធីអប់រំតាមបែបពុទ្ធសាសនានៃវិទ្យុខ្មែរប៉ុស្សបានឈានចូលមកដល់ទីហើយដូច្នេះខ្ញុំករណាខ្ញុំបាទដែលជាអ្នកសម
ហើយចូលមកសារភាពនៅកំហុសនោះវិញតើគួរចាត់ទុកថាជាមនុស្សប្រភេទណាហើយការសារភាពកំហុសនៃបុគ្គលនោះអាចផ្ដល់នៅអត្ថប្រយោជន៍អ្វីខ្លះដល់សង្គមដើម្បីធ្វើការវិភាគដោះស្រាយនៅលើប្រធានបទខាងលើនេះខ្ញុំកាលណាខ្ញុំបាទបានរដ្ឋនីនិមន្តព្រះមហាវឿនសរនព្រះអង្គជានាយករងនៃពុទ្ធិកវិទ្យាល័យខេត្តព្រៃវែងហើយនឹងបាននឹងជើញលោកស៊ុនអៀត ហៅណាប៉ូលីអៀតលោកជាសាស្ត្រាចារ្យនៅពុទ្ធិកវិទ្យាល័យខេត្តព្រៃវែងផងដែរព្រះអង្គព្រះមហាវឿនសរនក្តីលោកស៊ុនអៀតហៅណាប៉ូលីអៀតក្តីបច្ចុប្បន្នកំពុងស្ថិតនៅទីរួមខេត្តព្រៃវែងខ្ញុំកាលណាខ្ញុំបាទសូមក្រាបថ្លែងបង្គំដែលប្រគុណមហាវឿនសរនទៀតសូមជម្រាបសួរលោកស៊ុនអៀតហៅណាប៉ូលីអៀតបាទ
บาดจมเรียบสู้ข้างโยมสมรสมรู้บาดบาดบาดออกคุณบาดโดยสาเปวิเลียดลาลเฮยเจียดดมบงชมกันนะสมรัตนีนิมนต์พระมหาวุฒิสรอนดำใบปองมีนจุสนะอย่างนั้นได้สมปุจุลตัวเลือกประเทศนบดได้ชมกันนะบานเลือกลางบันมิ้งได้ถามมนุษย์ได้เพื่อเขาเฮยให้เนื้อนุ่งเองหมกตัวตูสารเพียบนุกมหานุชิมปูสังคมรบกวนเรา ตายืนจัดตุกบกกลนุธาเจมนุปประเภทนาหายกาสารเพียบกลมหอกนุอาจนังพัดดอลนอัตถพยาวอย่าไปคลาดดอลสังคมจนสมปองอนิมนต์วิเพียปุจุลตามไปปุปุสาสนาสมรัตนีนิมนต์บังชีพธรรมขยมประกาศสมนมัสการจุปุคนประหลาดนาไตรนังสมกราไฟมังคุมแต่จุปุนประสังครุประองสมทวีเจริญรบอันจุปุวุสาดมีนยุตังไลนังสมจำรานโพจุปุยมเยียดสัตสับรอตังอ ตามดันในปัจจุบันไม่พบต่างอ๋อเราจะได้รับอ่านเราจะได้เจอในปีเดียวกันจึงได้ยึดอัมพีเรื่องมนุษย์ได้บันทึกข้อจึงยึดศึกษาสั้นยึดศึกษาอัมพีขังดำสู้ท่าตาเอาไว้เชื่อกับเขาตามเด็กคณะในการกิดระบบยืนในการเอาจำได้ระบบยืนต่างอ๋อเนี้ยไว้จะมาตายมนุษย์ต่างอ๋อมีนขู่มีนเตียบมีนซอมีนขมายมีนการกิดเซนเซนขณี ยังนากอดตายปัญไตจิตูเตอร์เพียบเขาคนนี้ในรูปเรียงกายแต่อ๋อนี่บ้านในยี่ปีเพียบจะแสดงดำไปชลอยตอบจิมวยนึงสนุติอัตโนมัติเวียนมันเขาคนนี้เตมนุษย์สออายนั่งจิมนุษย์ได้เมียนกับหอบานมนุษย์ได้สมัยอายเตจิมนุษย์สุจริตตรมตรบานมนุษย์เนี่ยเมียนอายเตจิมนุษย์อักระให้มนุษย์เนี่ยตรออายเตจิมนุษย์ตรมตรบานโดยเช่นเนี่ยบ่ยึงชลอกบัญชังเตลือกาเกิดเขากาเกิดเขากามันตรมตรระบบมนุษย์ที่อาศัยเตลือจิมนักหนา จึงทำสมเลือกท่าเต้าเอาไว้ที่จุดกำหงกำหงคือจีบันดมสกรรมแบบพิภพโคชโกงมันตรมตรึกได้มนุษย์บานตัวเปิดตื่นเลือกบกุลนามันเนี้ยหรือก็เอาไปมวยจีบันดมสกรรมแบบพิภพโคชโกงมันตรมตรึกระบอกมนุษย์นามันเนี้ยตื่นเลือกบกุลนามันเนี้ยหรือก็เอาไปมวยนี่ยึงจับตกแทนเนื้อไปได้ยึงศึกษาอัมพีประพุทธศาสนายึดโยมสาธุสับบรอดต่างอ๋อประกาศรณาครูประอังยึงจับประดามมือตื่นเลือกที่จุดมรรคระบอกครูนเองสู้ถักประดามเจนไปจุดมรรคน่าได้ยึงจับตกเจ็ดกำหงกัดเมนุเนื้อ
ចំណុចទី2ផ្លូវវាចានេះពីរនិងផ្លូវចិត្តនេះ3ចំណុចទាំង3ហ្នឹងគឺមនុស្សត្រូវមានសតិស្មារតីនិងមនសិការនៅក្នុងផ្លូវចិត្តរបស់ខ្លួនដើម្បីមើលច្រកទាំង3ហ្នឹងធ្វើម៉េចកុំឲ្យមានកំហុសឥឡូវពេលដែលយើងនិយាយពីកំហុសរបស់មនុស្សម្នាក់សួរថាសំដៅទៅលើអ្វីចំណុចអាក្រក់ឬក៏ភាពខុសឆ្គងដែលយើងបានប្រព្រឹត្តទៅទី1គឺផ្ដោតផលអាក្រក់ចំណុចទី2បណ្ឌិតទាំងឡាយលោកតេះដៀល ពេលដែលយើងឲ្យភ្នែករបស់យើងត្រួតត្រាឬយើងបាននឹកពេលឲ្យត្រចៀករបស់យើងត្រួតត្រាយើងបានឲ្យច្រមុះអន្តរកាយរួមទាំងចិត្តនឹងត្រួតត្រាយើងបានហើយពេលនោះយើងញីណាស់នឹងជាអត្តពលអំពីលោកធម៌អាចពលជាមួយនឹងពាក្យសរសើរ
ហើយមួយទៀតគឺមនុស្សដែលជាទូទៅជាអ្នកកសាងកំហុសដែលស្មើចង់បញ្ជាក់នោះគឺថាទី 1 គឺមនុស្សជឿចិត្តធ្វើអំពើអាក្រក់ដោយខ្លួនឯងចំណុចទី 2 ប្រើគេឲ្យធ្វើអំពើអាក្រក់ចំណុចទី 3 អបអសាទរនៅពេលដែលអ្នកណាម្នាក់គេធ្វើអំពើអាក្រក់ ហើយខ្លួនឯងនឹងផងដែរជាមនុស្សដែលចូលចិត្តសរសើរឬក៏ពោលសរសើរឬរឿយនៅមនុស្សដែលបានធ្វើអំពើអាក្រក់នោះនេះចំណុចចង្អល់ហ្នឹងដែលយើងយកមកឆ្លុះបើសិនជាបុគ្គលហ្នឹងមិនចូលចិត្តមិនត្រេកអរមិនសាទរទៅនឹងការកសាងកំហុសរបស់ខ្លួនឯងទេគឺច្បាស់ណាស់ថាបុគ្គលហ្នឹងនឹងបង្វែរខ្លួនរបស់ខ្លួនឯងឲ្យខ្លាយទៅជាបុគ្គលលែងកសាងកំហុសឥឡូវថ្មីសូមពិនិត្យសូមបរិយាយអំពីចំណុចខ្លះៗធម្មតាទេមនុស្សអាចនឹងក
ចរើនឬក៏តែតាមដំណាក់កាលរបស់ខ្លួនយើងអាចនឹងពិនិត្យឃើញដូចជាអំពីព្រះសម្មាសម្ពុទ្ធនៅពេលដែលព្រះអង្គចង់ចេញចាកអំពីវត្តដតុកនេះព្រះអង្គក៏ចាប់ដើមស្វែងរកមុខធម៌ដែរគឺស្វែងព្រះនិព្វានដើម្បីឲ្យរួចចាកកាត់ចាស់ឈឺស្លាប់សួរថាព្រះអង្គដែរឆ្លងកាត់ការខុសរបស់ព្រះអង្គដែរទេកំហុសរបស់ព្រះអង្គដែរទេឆ្លងកាត់ទីមួយគឺព្រះអង្គមានពុទ្ធបដិសារីពេលដែលព្រះអង្គបានធ្វើទុក្ករកិរិយា ប៉ុន្តែបើគ្មានទុក្ករកិរិយាទេក៏ព្រះអង្គមិនអាចស្វែងរកមជ្ឈិមាបដិបទាបានដែរចំណុចមួយទៀតជាមនុស្សដែលចូលចិត្តចាញ់ខ្លួនឯងហើយមានមានះចារដូចជាឆន្ទៈថែឆន្ទៈថែគឺជាឆន្ទៈមាតដែលតែងតែហែហោមធ្វើដំណើរជាមួយនឹងព្រះសម្មាសម្ពុទ្ធនៅពេលដែលព្រះអង្គនៅតែជាក្សត្រនៅជារាជបុត្រហើយមិនទាន់បានចេញបួសនៅឡើយទៅណាក៏ឆន្ទៈទៅដែរជាអ្នកបត់ស្វ័យព្រះស្ថាន ប៉ុន្តែឆន្ទៈថែអាងចំណុចទាំងអស់នេះនៅពេលដែលដើរឆោអង្គុយគ្រប់ឥរិយាបថរបស់ខ្លួននៅពេលដែលខ្លួនឯងបានបួសហើយទៅជាមនុស្សដែលមានរឹងត្អឹងមិនព្រមស្ដាប់ព្រះមហាថែឬក៏ប្រធិរៈអង្គណាដែលលោកមានបញ្ញាបាធិឬក៏ជាមនុស្សដែលបានពណ៌ត្រូវធម៌ល្អបំផុតរហូតដល់រួចចាក់ទុកនោះគឺជាព្រះអរហន្តក្តីគឺព្រះឆន្ទៈថែអត់រវល់ទេប៉ុន្តែសួរថាឆន្ទៈថែនឹងចង់ក្រោយទៅគេចាំមិនគឺជាមនុស្សបានផ្លាស់ប្ដូរ
ដោយជាព្រះអង្គលីមៀលថែអង្គលីមៀលថែបានសម្លាប់មនុស្សច្រើនណាស់នៅក្នុងឆាកជីវិតរបស់ខ្លួនអង្គលីមៀលថែគឺជាមនុស្សដែលឆ្លាតវាងវៃងារៀនងាយនឹងយល់ងាយចាំហើយនឹងមានឧបនិស្ស័យខ្ពស់នៅក្នុងដំណើររបស់ធម្មជាតិទៅទៀតប៉ុន្តែដោយសារតែអង្គលីមៀលមិនដែលស្គាល់ពលលឺនៃព្រះធម៌ស្គាល់ពលលឺនៃសេចក្តីល្អឡើយមោទនភាពបានកើតឡើងចំពោះព្រះអង្គលីមៀលថែទៅលើអ្វីដែលខ្លួនឯងអស់ចាជាងគេគ្រាន់បើជាងគេប៉
dương tâm nào bỏ ông kì mỉl bàn chiên mà rốt đập nào trâm trà vinh chân dương ách này dây tha bục cúl đai thư cầm hông chi tu tư cư miên phiếp khí ạc xì chi tùm lốp đại dương ách bình đất khơi cư chi bục cúl đai áp ách bạch nhá hơi mình mến chi mất lọ rộ bỏ dương hơi thang tiên chi mà nút đai tập rất ẩm phư ạc rõ chi bạch chăm chi tu tư ca ruôn nơi rộ bọc luôn ái rộ bọc mần nụ đại miên đại co sang cầm hô chi tu tư cư mần nụ đại thân nơi cầm này rộ bọc lối rộ bọc bồn xạ rư cầm lắng rùm chân chìm này đang rộ bọc luôn ái đại đại phía xa mà xa mặt bọn bàn bạc hành bạc ca ná dưỡng luôn ái nâng mần miết rồi bị rộ lại chết đại bàn trầm trầy tư nghi nhận co sang cầm hô đôi chân này dưỡng ái này dưới bàn tiết thà chốc bà sân chìa bực cổ nâng quát bàn đăng ngầm phi cầm hô rộ đo xa rộ phi cầm hô bọc luôn ái dương khai chế mình nuốt phết nè nếu biết để dương bạn đa ở trên nhóm pi lại cái nạn này mình nuốt thò mà đa hỏi vì ai dương ai như hai ai thay chế mình nuốt đây để chăn cậu bạn dương ai thay chế mình trăm trứ cả hai mình nuốt sape to mình nuốt ấy sắp rút từng ăn bớt sân dị đa pi lại cái nạn bỏ mình nuốt vẫn là bớt sân dị quát bạn đang cầm hô bỏ luôn anh hỏi trên mà ca luôn nơi trăm trứ với cái prai cầm hô với ai để dây thạm chế mình nuốt trăm trứ đôi kia để anh luôn rằng anh mình chặt tốt thay chế mình đập phòng này cái tam cầm rất này cả ប្រព្រឹត្តរបស់បុគ្គលនោះនឹងកំហុសរបស់បុគ្គលនោះឯងគាត់ណាគាត់ណាអរបុគ្គលចំពោះដែលបុគ្គលប្រមហាវិញច្រើនដែលព្រះអង្គបានពន្យល់របស់ក្បាយលមមស្ដាប់បានគាត់ណាខ្ញុំគាត់ណាសូមផ្អាកប៉ុណ្ណឹងសិនហើយសូមអញ្ជើញលោកស៊ុនអៀតម្ដងនៅលើប្រធានបទដូចគ្នាតើលោកស៊ុនអៀតលោកមានទស្សនៈយ៉ាងណាដែលសូមអញ្ជើញញាតិសាសបាទសូមតាមបែបពុទ្ធសាសនាណាបាទបាទបាទខ្ញុំបាទអរគុណច្រើនសម្រាប់ញោមហើយក៏សូមជម្រ
ຈັ່ງເດັກຕົງປະເທດໃນໄດ້ປະເທດໄດ້ຕາຍຕັ້ງໃນຍົມສັບກັມມິທີໃບປະພຸດສາສະໜາຕາມລະຍະບັນຈຸຄໄມປົກຊິພິເສດຄືຈະມີການຈັບຊາຍສະເຕີໄດ້ລິງລອງໃຫ້ຊາຍຕິນແມ່ນລິງລອງໃຫ້ຊາຍນັ້ນໃຫ້ຊິພິເສດຫມູ່ຕິດນັ້ນກໍສົມຖ້າຍອຳນວຍຄົນໄດ້ສໍາລັບຄັງຍົມລີຈູໄດ້ຊະນະສໍາລົງສໍາລູໄດ້ນະປະດອລອາກາດເອົາຂອງບາດນາໂປລີອັດໃດນັ້ນປະມະຫາວຸນສະຫຼອງໃດບານ
ថ្មីដែលយើងនិយាយអំពីបុគ្គលដែលបានធ្វើខុសហើយមកសារភាពតើគូចាត់ទុកជាមនុស្សប្រភេទណាហើយមនុស្សដែលកែនោះតើបានផ្ដល់អត្ថប្រយោជន៍អ្វីរបស់យើងទៅណាតាមនិយមន័យដែលព្រះមហាវុនសរនបានលើកពីខាងដើមបំបញ្ញមិញជញខ្ញុំបាទយល់ថាសម្រាប់និយមន័យកំហុស គឺព្រះអង្គបានពន្យល់យ៉ាងក្បោះក្បាយទៅលំទលាយហើយល្មមមិត្តអ្នកស្ដាប់ទាំងអស់អាចជ្រួតជ្រាបយល់ច្បាស់បានអញ្ចឹងខ្ញុំបាទមិនពន្យល់ពាក្យកំហុសនោះទេសូមនិយាយទៅរឿងខ្លះៗដែលពាក់ព័ន្ធនឹងមនុស្សដែលបានធ្វើខុសហើយមកសារភាពហើយនឹងអត្ថប្រយោជន៍មានរឿងជាច្រើនដែលពាក់ព័ន្ធទៅក្នុងប្រពន្ធមុននឹងលើកយកបុគ្គលដែលធ្វើខុសហើយមិនព្រមសារភាពជាមុនសិនបាទអញ្ចឹងតើនៅក្នុងពុទ្ធសាសនានឹងមានរឿងរ៉ា
ថាផលកម្មរបស់គុណយ៉ាងម៉េចខ្លះបាទរឿងទីមួយខ្ញុំបាទសំលឹកឡើងរឿងព្រះនាងមល្លិកាដែលជាប្រិមិត្តនោះធ្លាប់បានស្ដាប់ខ្លះៗហើយរឿងព្រះនាងមល្លិកានេះក៏ជាបុគ្គលម្នាក់ឆ្នើមនៅក្នុងការបំពេញបុណ្យបំពេញទាននៅក្នុងពុទ្ធសាសនានោះផងដែរប៉ុន្តែដោយសារមោបាំងភាសាខ្មែរយើងនិយាយថាមោបាំងជាច្រើនបាត់មួយគ្រាមួយពេលធ្វើឲ្យព្រះនាងមានការគេហៅថាភ្លេចភ្លាំងស្មារតីរួចហើយក៏ទៅរួមសង្វាស់ ជាមួយនឹងសັບសំណក់ក្បត់នៅឧត្តមស្វាមីរបស់ខ្លួនអញ្ចឹងអំពើបន់ទាំងឡាយដែលព្រះនាងខំពេញតាំងពីដើមរៀងរៀបមកនោះនៅពេលជីវិតចុងក្រោយព្រះនាងមល្លិកាបាននឹកភ្នកឃើញអំពើអាក្រក់បន្តិចនឹងមានន័យថាអំពើអាក្រក់ដែលព្រះនាងបានទៅរួមសង្វាស់ជាមួយសັບសំណក់នឹងទោះកំហុសនឹងឯងបាននាំឲ្យព្រះនាងដកជាប់ក្នុងអារម្មណ៍ដោយសារព្រះនាងមិនបានសារភាពប្រាប់អ្នកនៅជុំវិញខ្លួនក៏ដូចជាព្រះរាជាដែលត្រូវជាព្រះឧត្តមស្
chỉ ở sọt, cứ chỉ tật mồm và ém hay phân chất nông cà thơ. Rương mùi tiết đặc trong bát sông lực láng đôi chữ rương tê và tốt. Và tê và tốt có chữ đầm miền và nhà bà thi miền rất ẩm na, kiểu miền bán sông bát trên lô cây tập phòng. Nhưng bà tê và tốt ní, ca nơi miền cẩm làng, ca nơi miền bò đặc sạch tràn, lô cơ bán thua nơi rương ạc và xo chỉ tràn. Chẳng chá chú mùi nằm bà sông mát sạm phốt, rồi hốt đó miền ca bòm bài xong, cũng lẽ thông mô đầm bầy bầm nông. ពិឃាតឬក៏សម្លាប់ទូអង្គព្រះសម្មាសម្ពុទ្ធដើម្បីខ្លួនឯងខ្លាយទៅជាព្រះសម្មាសម្ពុទ្ធគ្រប់តងគណៈសង្ឃអញ្ចឹងយើងមើលឃើញថានៅពេលដែលប្រទេសវត្តកំពុងតែមានកម្លាំងបាធិពេញខ្លួនពេលនោះលោកបានដឹកឃើញអំពីកំហុសរបស់ខ្លួនលោកទេប៉ុន្តែចុងក្រោយនៅពេលដែលដង្ហើមចុងក្រោយរបស់ប្រទេសវត្តដែលត្រូវបានសារបស់ខ្លួនឯងបំណងមកជួបព្រះសម្មាសម្ពុទ្ធនោះមិនបានមកជួបព្រះអង្គទេក៏ថិតនតាមផ្លូវ ហើយមានអពាតខ្លាំងក៏សាវៈដាក់ចុះហើយក៏បានចាប់បានរំលឹកនឹកឃើញអំពីគុណានុភាពព្រះមហាករុណាធិគុណរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានអនុគ្រោះយ៉ាងច្រើនក្រៃលែងចំពោះខ្លួនហើយគំនិតសោកស្ដាយចំពោះខុសទាំងឡាយដែលខ្លួនបានធ្វើនឹងដែលមិនបានសារភាពផ្ទាល់ជាមួយនឹងព្រះសម្មាសម្ពុទ្ធឬក៏ចំពោះមុខគណៈសង្ឃទាំងឡាយដែលជាគណៈសង្ឃដែលបានបង្កើតឡើងនៅទូអង្គព្រះសម្មាសម្ពុទ្ធ នេះសម័យកាលនោះអញ្ចឹងកំហុសសារភាពរបស់ប្រទេសវត្តនៅពេលដែលព្រះអង្គនៅពេលដែលលោកនិមន្តមកជួបព្រះសម្មាសម្ពុទ្ធនោះគឺជាពុទ្ធបរិសារីមួយធំណាស់ប៉ុន្តែដោយសារតែចុងក្រោយលោកនឹកឃើញគុណបន្តិចនឹងឯងបាទនិយាយពីទោសនោះដែលការមិននឹកឃើញឲ្យប្រព្រឹត្តល្អអាក្រក់នោះនាំឲ្យទេវតាបច្ចុប្បន្ននៅក្នុងអវជ័យមហានរកប៉ុន្តែអំណាចនៃការសារភាពចុងក្រោយក្នុងចិត្តរបស់លោកទោះជាមិនបានជួបទូអង្គរបស់ព្រះសម្មាសម្ពុទ្ធ
một ông nấy cứ trong là dây rừng khát khát đại bẹp con từ nâng bục cua đại miền cổ máu mình ban xa đập hiền vâng lấy cái nông phật bồ tát na vâng ấy miền rừng đất tây chỉ tràn tiết phải mất
mất đại sắp tương lai đại khóc bàn an bàn riêng nơi khả nông phục vụ sát sản năng có phải hai chữ bàn truyền đáy được nhẹ nê bị dạ chữ đám đại phần nê bị dạ nê bị dạ năng tạm phất chữ bọt đại cạt mong miên đặc trưng phục mọt xa sọc bọt ai để dây bàn ai chữ bàn tốt áp phân tái đó xa bọng bàn rốt lực nực khơi nhà tây đã chết đã khóc sau đây chiếc sắp lúc các bạn sầm lấp kê sầm lấp ấy những ông soi túc trong nội ruộng hoặc mơn chín năm trong đầu phê chuyện những tê bà đà đã sa raspe từ chặt những mau phần vô sọp đã trời chỉ mặt đài những mau phần vô sọp của ông ở khơi những pito của ông hết ông quan chấp đam hôm nay thôi chỉ cơ thôi chỉ long thôi chỉ mình chân này dây thôi chỉ phạm thôi chỉ mình ấy trong ông tụ bây chỉ kê do phụ vận lại đột lưng cho mấy cái ông nơi tâm mình cầm rác nơi tâm mình mình chân ở vây đập ông miền nội chúng trong giai thời hai đấy ban chỉ ông mình pro mình chân nhà cái đã đẹp ông ai phô tượng ban đôi mông thòng đá đâu xa cả nó khơi tốt cũng khơi nhổm bừa cỡ thao ông bừa cỡ đại ban thua hỏi mình đã sạp sồn chạm họ thì tốt chứ ông bừa cũng tách tốt giang na cả đời còn ở họ được trong rừng nước trong cái bát sồn nước rừng to mũi được trong bát nắng cũng bông tại chung thì về phải chọn này rừng chạy đây tầm đó sầm rạp trong cru sa trong tốt từ lục ta bọc nhổm đại quạt miền bắc chuôn 80 năm chiêng hay hay đại quạt quạt lọp ở phía sau mai lục phổ phổ nông trại ban kêu bình chi ở phường đường rạch đại chúng mình bàn đăng chia thế còn tại bắc chư bón này quạt cầm phong đại chư thuần hay quạt đại sát tông nông ánh ở mình đang tháp im muốn quạt bài mai thế còn tại quạt chết thật sai ở con trai nông chui quạt phong miền kê tam sầm lấp quạt miền trào châu tia miền kê cầm riêng cầm hai quạt hay quạt vừa được việc bài nông sơ từ riêng rồi khai ở đại về chiêng phía sập đà hơi chẳng dừng mưa khơi thà ẩm vừa những bàn sang bị đào máu nơi quê đầm nặng ca mũi để dương miên cầm lang cầm hai mình toàn ở phó luôn về nâng cứ bục cua tay tay sờ bài chỉ mũi ông phơi nâng tay nơi quê đây ông phơi cọ ở phó hỏi từ việc đăng tham phơi cọ đang bị miên ông nai mà hết rất phần nào à lấy nghiệm mau khang ở phần thiên bọt bảo dương bánh cầm ở thời ngày bạn nơi khôn ông rừng ra chỉ ra nơi khôn phật sát na bục ban phơi khâu hai mà xa lập hiếp chấp tốc phát chi bục cua bục hết nà phần hai vun sót của bạn được là hỏi tha chi mà lúc ai tha chi phần đất có tha bán đối chiếu đến các phương quân liên miền để lực lượng thành phương quân liên miền chưa một quân đã thua không bao nhiêu bị cầm hốc nó không chỉ bằng nó cứ thua mình tên cái hào thảo cất tạc cam tạc hơi bị pro sầm lấp anh chiêm con à sầm lấp anh chưa ăn tiếng bốn rồi cao sấp bốn nẹt quá thành một nẹt tì tề chẳng đọc về trong cơ lực hơn cầm hốc hơn tôi đã bỏ lục nữa có chập đào đặt ở một chỗ đặt cầm bật chỗ hơi xa được phía chỗ và Phật sát na hỏi của lúc tụt ban nơi Prarahat tập hóa đời nát ba trăm mấy lúc không sản xong thì ở đất cao chẳng tràn chẳng chấm mất đi còn là chịu tiêu hồ mũi để trong chấm đẹp chun prey mật thả bục cua đại ban phơi khâu hỏi rú cho hỏi bằng vai ông phơi khâu nú ở khai tờ chia bục cua lõ ở khai tờ chia ông phơi lõ phơi và gió đại ca đồng phi bục cua nú miên mà hà xà chấm bát xong sấy và năng bẩn tách hay lướt ông phi ở vấy đại ca tông nông sùng công bình ba dương priệp thiệp mọc cùng dương mưa khơi thà bị phục lục bạch bón dương mưa khơi nhất đôi chân đầu bớt đôi tay tràn đôi đôi dương bàn đằng ấy được cả đời phi được ở chị đàm tấn đại ban là thưa kho tràn được non bớt đầu bọc luôn nói mình prom lạc bon cùng hồ năng an trong cõi đại ban slap giang về tận địa bẩm phật dẫn giang nà dương nghĩa thà bờ sâm na chi một cô na mui đại chi thần nặng cục cơ đại chi nẹt cục cơ bớt đấy cục cơ tam khai khăn sẵn cặp ấy cục bạch giang oh mình tha mình mất lịch dây trăm tài khang thời điểm tết xong bây tài khang của song nâng cả đói và sân bà lục mưa khơi rồi còn lục mưa khơi thả cả bọc phun mình trầm tới cả đàn ông bọc phun thưa ở miền túc lục ba đó phải chia của ruột thưa ở phía bắc miền cao dung sao tô mình nên lục ba cướp rupee hiệp tục à hai lục đó cho mình to thưa tiền anh nâng cứ cầm học tròn lên cầm học vấn tai của bút lục sao sao bút cua ná để bàn thưa khâu hỏi ở rút hỏi đặt cầm học nồi cháo chắp đam co sang đây là lang vinh hãy bẩn to thua sợi lo lắc bong tiền thun anh đầm bay sừng cung bôi chia đầm bay sừng cung bằng manu thua ai manu miên ca rít chầm ràm thua ai manu luôn nâng đầu sóc đầu manu mình nè nó bục cua lúc bật sáng mà sắm bút bằng sầm tay thay chiếc phần đất thấy áo tiền lắc bong ẩm phơi cọ sang quân là phải giàu sang quân là sầm bát đầm bay manu siết chắc tốt tha chi bục cua ở cùng rù đại trong trong bát prà bịa thạc cùng rù mùi nâng manu đại thua khâu hai cai luôn nhưng bát sầm lực bịa tôi nặng mùi để kia này dây thà bục cua đại thua khâu mà đón rồi có phi đón mình cua ở tay đi tiền cái thằng cầm phong mình cua ở tay đi tiền con tay ca khóc đọt đai đọt đai đây mình prom ca phải tớp chia rương đại dương cua tay đi hái mình cua ở ấp thầy con ông khả năng đại dương ban tuần chúa ban chúa lấy con ở mình prom ca nó cứ tha một cua bạn nó mình cua ăn là cua thế nên con ông đại dương tốt có ca con rob sập đòn hái con đây bà không có sập nát tại bay đòn thì
tập bay đong thế mình đây tha tập bay đong hói và sân chưa bực cô nó mặc cài prai thế cứ cặp bạc chào lại lên rộp vào đâu tụt vào chào tại mà đong nó cứ lặng nặng lắm nó không một phần nào con tay trong bát xong xong rồi lệch bẩn tách à khăn bẩn mấy đặc trong bát xong chóp cho môi nâng nặng cục đầu cùng mai bao nhiêu bẩn chlon cắt nơi của vật và sắc môi được chú chót và chưa bị xét cứ những bạn đang thấy là số máy của tôi đã bỏ bốn khmai dương đã miên là dụ chập vì sai tập cho năm đây làng tới nước cứ bạn đang chỉ bạc tại một đó một vì đường ra nâng trong những khơi than nôn chìa cái đầy lúc Pol Pot cái đầy yên cái đi cái đầy sắp cục tầng ốc nếu bây đã phụ quát ban co sang cầm hôn môi dạng thông không sùng cùng hỏi nụ xong bây giờ miên tổ la ca nâng cả đói để dự sự kết cứ như tam đan được đập tới về khá hạ đôi chìa quát nạ khác có bàn xa đập hiệp đôi chìa căng kỳ hạ đôi chìa nâng có bàn xa đập hiệp chìa hòa bỏ quát bất nạ khá tiết quát ớt bàn xa đập hiệp thế chẳng thua ai dương đại chỉ nãy chỉ nón cày sắc sa của quan tới thay hết ấy ban chia cầm hoa mui sầm lấp lục lấp liền nãy mình tới ban xa đập kiếp tha cầm hoa đời xa ấy mình hiền này dây ở ban chú bạc lúa ở cái bọc cái bãi đầm bay chỉ bị giấu đó nãy chỉ nón cày thành nãy từng lai mà ban cũng còn một tay hết cầm thua đời nhom nãy chỉ kiếp chót là nguông đời xa hết phần chơi hết phần trong tước trong chưa lâu luôn phơi rừng à cọc đo sùng cung một bọc nhom chẳng tôi tổng hòa nâng à đo phê trong thẹn cũng đập bài cho bọn nó thua ơi đầm na ca mui đại kỳ chập trong đứa có kỳ bình chun trong mà căn cốc đứa co tổ la ca nó cứ mình ai cứ kia mình đặt lên giường tiền chứ ai chỉ mê lên mui chưa cùng ru mui lõ nó sầm đập nặng đập nòm rúp rúp chìm non cào cào tiết ở mới khơi tha một cú đại thua khâu hảo ấy mình prom xa đập tiếp tu bây chỉ tổ na cả đó cứ kia mình ăn được cũng ơi tiền và sàn nơi ruốc kỳ tam chập ấy tôi đã bán lực lên tật thôi tập ban chúng muốn năng ai tập ban kỳ dọc mình để dây to cái rob roi rob quan rob liêm chín năm từ một tiết đại chi phục vật sản mình ai cặp chào bàn nick chú chi ở với đại dương mơ khơi thà vì việc sắp pro mình ó sản phẩm là đặt tôi không mình sản phẩm vận tải bảo tôi một vấn quan sát là phía cùng hoa bảo quát nút chặt tục thời chi phần đất tháo chưa cùng ru đau mình chưa chả ăn đó chưa đến tu ăn của liêm năng ai đại thà mình chưa chả ăn cũng bây giờ đang thành lục miền ca không chỉ có vì muốn mau mẻn vấn đề về khỏi mót đang thay chịu bớt robot ra sama samput đại chỉ sắc sẹo vuông hỡi có cái vua tha chỉ một lúc đại ai sạc cục bán chỉ một lúc đại cứu được chỗ tới ông cui chửi chết ông cui đắp chửi chết khi từ bên từ mất lúc co đo nơi cầm nấc trên tiết bàn ở chung môi đường lục phòng đại đó mình miền cà cái là anh thấy khá đối với sao máy đường lục nơi kia viết ai sập lập nông nội tiền chẳng sợ một vấn tha và giao đại cát ông pika tập xa đập hiệu robot một cua là thuộc khóc cầm miên chỉ mà hạ xả tim muốn có đo sợ đã sầm khắn chưa cầm ru đo sầm cung tới tí pi về đầm nông đang khâu hơi mà lúc đang ai nhận nghĩa thua sẽ lấy lo giang mà ha sao sầm rắp sầm cung chết tầng mũ tầng đó rất cơ sầm rắp mà lúc sầm lục tầng mũ tầng đó phòng này bao nhiêu bạn sầm cho rùm từ từ bạn bạn sầm ở quân sang bạn sầm ở quân ở chụp bộ lục sơn yết hào nà bồ yết ở trong cái nào sầm bát sầm nghĩa từ đại bộ quân bầm hà vườn sài gòn chết thay mà đang tiếc ta có ông miền chấm nắp à rầm ở vây bàn thèm tiếc tiền tam bài tu sơn nạp của phật giáo sơn sầm rạp thiên niệm môn ngân nước nông ắt thắp phải giàu để phải xem xem phật bằng lục bàn bẩm phù dương trong học khnì dương bàn đằng hai thà phải giàu tìm muối cứ cái hai thà ắt thắp cứ phải giàu sầm rạp khôn anh muối tiết nhiệt ắt thắp phải giàu sầm rạp nhiệt chấm nói tị bấy cứ lục ắt thắp phải giàu sầm rạp manu lục hai dương đằng thà tiếng khôn dương cả đời tiếng nhiệt cả đời tiếng manu cả đời biết bẹp phong tận năng sùng cung bà cái này dương pinh từ lưỡi chấm nói nằng lấy dương mưa pinh từ lưỡi bục cô đại khó sang cầm hoa vinh bà sân chi bục cô mà nè miền tây tha phao pa phao đại cao đồng pi manu mà nè bên miền cầm rất là bảo vệ bà sân chi quát chi khiết có quát sầm lạp ban mà nè cứ tu biết sầm lạp bục cô mà nè nằng còn ai hai bà sân chỉ bẹp con đừng nhiệt u tia hoa thả non cầm cua sa về tới tận ngựa bướu đời xa tận bục cồn nâng viết bẩm phai trầm tại cầm cua sa nâng rước có bẩm phai mật hẹ rước có manu sệt tây na đại miên tận nẹt tận non chưa bục cồn nâng tham bẩm phai bục cồn nâng ta cho nít chưa cầm đất ở bao manu mà nẹt cho bà sân chỉ bục cồn mà nâng con chiên tàu cá tròn con manu ai tới chỉ trầm bình ai tới chỉ bạc bình ai tới chỉ phụ bình dương xu tha cầm đất nay ca co sang cầm hoa rồi bọc luôn ấy nay ca co sang cầm bừa rồi bọc luôn ấy nâng miên cầm đất tầm hôm thôn thêm pan na tới cái lạnh nắng ở đây mà tròn bên che cho nên tôi đòi nhiệt nhung sao tôi sợ bọc chẳng oh thá bọc cút đại ban vừa cầm bừa rồi tàng lại cứ che ở chỗ không nè
ទោះបីតែបុគ្គលម្នាក់ក៏ដោយមនុស្សច្រើនអ្នកក៏ដោយតើតើនៅសង្គមតើនៅបរិស្ថានហើយមនុស្សនឹងសត្វហើយដូចទៀតដោយសារផ្ដើមអីដោយសារផ្ដើមចេញពីបុគ្គលដែលកសាងកំហុសបុគ្គលម្នាក់កសាងកំហុសតូចមួយបុគ្គលច្រើនអ្នកកកសាងកំហុសកាន់តែធំហើយថ្មបានលើកឲ្យរូបភាពនៃការកសាងកំហុសជាអតិពលទៅលើចំណុចណាខ្លះគឺតើតើនៅសង្គមបរិស្ថានមនុស្សហើយនឹងសត្វហ្នឹងឯងចុះបើសិនជាមនុស្សច្រើនរហូតដល់មានអតិពលក្នុងសង្គមទៅទៀត
ពីតាមមនុស្សសត្វផ្សេងផ្សេងទៀតនឹងសួរថាមានកម្រិតសង្គមប៉ុណ្ណាទៅតែកន្លែងហ្នឹងដែលអាត្មាជាចង់បញ្ជាក់ថាការសិក្សាទៅលើបរមត្តធម៌ការសិក្សាទៅលើតម្លៃរបស់ពុទ្ធសាសនាធ្វើឲ្យមនុស្សខ្លាយទៅជាមនុស្សដែលទន់ភ្លន់ប៉ុន្តែទន់ភ្លន់ដោយពាក្យដែលធ្លាប់បោះសាយនៅក្នុងរាជធម៌ពាក្យធម្មតវៈណាគាត់ណាគុណទន់ភ្លន់ទៀងត្រង់អីទាំងអស់ហ្នឹងពេលដែលយើងសម្លាប់ខ្លួនដែលបានល្អជាងខ្លាយទ
ແລະຄົນຄວາມຕິອັດມັນເດຄືຕຶບບໍາເພັຍອຳເພີລໍຕິດຄົນບໍາເພັຍອຳເພີລໍຕິມຸຍຄືບານປະຍາຍດອນແນ່ດົດໃຕນະທະມັດບານລຸມລຶກອັມປີເລື່ອງທາງດາມຫນ່ວຍຈໍາບັນຈິດຖ້າກ້ອນແຕ່ຕຶມແຕ່ຍືງສະຄວາຍືງຕຕູສະຄວາຖ້າຍືງບານຖືຄົບຫຼືກໍຕຕູສະຄວາຖ້ານີ້ຄືຊິກິມຫົກວີຊິກະບາກຈໍມຸຍໃຫ້ ប៉ុន្តែមិនទាន់បានពេញលេញនៅឡើយទេដោយដែលមកលើឧទាហរណ៍អំពីតម្លៃរបស់បត្រៃបិដកដែលយើងសង្ខេបមកត្រឹមតែ 3 មានកំហុសខ្លះដែលមិនអាចអត់អោនឲ្យបានកុំមិនមែនប៉ុន្តែឲ្យតែដង្ហើមរបស់មនុស្សម្នាក់ដែលអាចនឹងទទួលស្គាល់សារភាពកំហុសរបស់ខ្លួនបាននៅលើពិភពលោកនេះទៅនៅតែមាននៅតែមនុស្សនៅលើពិភពលោកជាពិសេសបណ្ឌិតទាំងឡាយនៅតែទុកឱកាសទុកច្រកចេញដូចជាព្រះសម្មាសម្ពុទ្ធលោកបានផ្ដល់ឱកាសលោកបានទុកឱកាសឲ្យទេវតាជាដើមទោះបីថាទេវតានឹងបានព្យាយាម សម្រាប់លោកបានព្យាយាមយីយីយីលោកតាំងពីនៅក្នុងព្រះបរមរាជវាំងរហូតដល់ព្រះសម្មាសម្ពុទ្ធបានខ្លាចខ្លួនទៅជាអ្នកបួសនិងខ្លាចខ្លួនទៅជាព្រះសម្មាសម្ពុទ្ធហើយក៏ដោយនេះគឺជាដំណើររបស់អ្នកប្រាជ្ញត្រង់ចំណុចហ្នឹងដែលយើងត្រូវគិតអំពីតម្លៃនៃមនុស្សល្អទាំងឡាយដែលតែងតែអនុគ្រោះនិងទុកឱកាសទុកពេលវេលាហើយបងប្អូនលោកណាប៉ូលីបានលើកឡើងខាងដើមមិនបាញ់មិញចឹងដែរប៉ុន្តែបើសិនជាបុគ្គលម្នាក់ហ្នឹង គាត់អត់ទុកឱកាសឲ្យខ្លួនឯងទេគាត់មិនបានទទួលស្គាល់ថានេះគឺជាចំហុសទេទោះបីតែគាត់ដឹងក៏ដោយប៉ុន្តែគាត់អត់ទទួលស្គាល់ក្នុងចិត្តរបស់គាត់គាត់នៅតែបំពេញដូចនៅក្នុងទ្រឹស្ដីមួយដែលលោកថាយោពីលោមញ្ញតីពីលយ៉ាងបណ្ឌិតោវាបេតេអ្នកសោពីលោចៈបណ្ឌិតមាននីសោវេពីលោវចតិលោកបានថាបុគ្គលណាបានដឹងថាខ្លួនឯងបានដឹងភាពថាខ្លួនឯងជាពីរួចហើយប៉ុន្តែបុគ្គលនោះនៅតែតាំងខ្លួនជាបណ្ឌិតនៅតែ ប្រព្រឹត្តខ្លួនឯងទៅជាបុគ្គលពាលហើយមានអ្នកថាខ្លួនជាបណ្ឌិតជាចោលទៅសាវវេចុងក្រោយទៅបុគ្គលនោះឯងពាលលោតិវុចតិគឺលោកហៅថាបុគ្គលនោះជាបុគ្គលពាលនេះត្រង់កន្លែងហ្នឹងយើងសួរថាមាននរណាគេកំណត់ថាបុគ្គលហ្នឹងវាទៅវាមិនប្រដៅឱកាសទោះបីតែបុគ្គលហ្នឹងក៏ធ្វើខុសហើយតែដេញនឹងគុកក៏ដោយនៅតែឲ្យតម្លៃដែរនៅតែឲ្យតម្លៃប៉ុន្តែសូមឲ្យមួយម៉ាត់ចុងក្រោយរបស់គាត់ថានឹងជាកំហុសមែនឬក៏អត
ក៏ដោយតែចង់បានតែច្រកនឹងមួយទេវាជាឱកាសសម្រាប់ខ្លួនឯងបន្តមកទៀតយើងជីវិតដែលសេះសល់ដឹងហើយដែលសេះសល់ទាំងអម្បាមិនចឹងហើយណាក៏សូមឲ្យបុគ្គលដឹងថាបុគ្គលនេះបានចេះទទួលស្គាល់មានការទទួលខុសត្រូវលើកំហុសខ្លួនឯងចឹងបានស្មាត់បានសរសេរថាការសារភាពកំហុសគឺជាការទទួលស្គាល់ការមានវិបត្តិសារី ចំពោះកំហុសដែលខ្លួនឯងបានប្រព្រឹត្តកន្លងមកហើយបានធ្វើការងារឆ្លើយតបនៅក្នុងការទទួលខុសត្រូវមួយជាមួយនឹងកំហុសដែលខ្លួនឯងបានធ្វើនោះនេះដែលប៉ាចង់និយាយអំពីការសារភាពកំហុសគឺមានន័យបែបហ្នឹងមិនមែនត្រឹមតែទទួលស្គាល់ទេត្រូវតែធ្វើអ្វីមួយដើម្បីឆ្លើយតបក្នុងរឿងនឹងទៀតមានតែការច្រើនណាស់សម្រាប់បុគ្គលដែលបានទទួលកំហុសដើម្បីយើងធម្មតាយើងថាលុបលាង លោកលៀងសុំបីតែខ្លួនឯងទៅដឹកនឹងគុកក៏ដោយត្រូវតែលោកលៀងក្នុងរឿងទាំងអស់ហ្នឹងចេញប៉ុន្តែបើសិនកម្រិតធម្មតាយើងអាចនិយាយថាការដាក់ខ្លួនខ្លួនឯង
ไปได้ตรัมตรัยដើម្បីឆ្លើយតបនឹងរឿងហ្នឹងជាពិសេសនៅក្នុងទស្សនៈនៃសង្គមរបស់យើងក្នុងពេលវេលាបច្ចុប្បន្នអញ្ចឹងសង្គមសាសនាក៏ដោយអញ្ចឹងរបស់យើងក៏ដោយត្រូវការចំណឹងសូមឲ្យតែខុសដឹងខុសសូមឲ្យត្រូវដឹងត្រូវឲ្យបានច្បាស់លាស់បើខុសមិនដឹងខុសត្រូវមិនដឹងត្រូវទេកុំខុសវិន័យតែជាកំហុសហើយការអនុវត្តរបស់យើងរបស់វានៅតែបន្តទៅទៀត នឹងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកឲ្យជឿជឿវិញហើយលោកលើកទឹកចិត្តទៅទៀតទោះបីតែបុគ្គលតិចក៏ក៏ដោយបុគ្គលនឹងបានធ្វើខុសយ៉ាងណាក៏ដោយប៉ុន្តែការទទួលស្គាល់កំហុសអភិវឌ្ឍខ្លួនរហូតដល់អាចទទួលយកបានពាក្យថាអភិវឌ្ឍខ្លួនទីមួយពង្រឹងខ្លួនឲ្យបានត្រឹមត្រូវបន្ទាប់មកខកប្រយោជន៍ដែលសិចចោលទាំងប៉ុន្មានគឺបំរើប្រយោជន៍ដល់មនុស្សជាតិ នេះគឺជាបុគ្គលដែលមានការកែប្រែខ្លួនហើយដោយលោកណាប៉ូលីអៀតបានលើកឡើងអំពីខាងដើមអញ្ចឹងរហូតដល់លោកចាត់ទុកថាជាមនុស្សផងទោះបីថាគាត់នៅក្នុងគុកយ៉ាងណាក៏ដោយកន្លែងហ្នឹងហើយចំណុចមួយទៀតដែលអាចចង់ប្រាប់រាល់មនុស្សដែលបានប្រើកម្លាំងទាំងឡាយរាល់មនុស្សដែលមានមោទនភាពនៅពេលដែលខ្លួនឯងមានចំណេះហើយធ្វើអាក្រក់យ៉ាងណាក៏ដោយរាល់មនុស្សដែលអាងខ្លួនឯងមានបុណ្យស័ក្តិអាងខ្លួនឯងមានលុយហើយ បានធ្វើនៅរឿងរ៉ាវច្រើននៅក្នុងអតីតកាលពេលដែលខ្លួនឯងមានកម្លាំងទាំងអស់នេះសម្រាប់ត្រង់ត្រង់ខ្លួនប៉ុន្តែចុងក្រោយមនុស្សទាំងអស់នេះមិនដែលមានបុគ្គលណាដឹកសក់ទេចិត្តប្រចំក្រោយបុគ្គលណាក៏ដោយបុគ្គលដែលបានធ្វើខុសទាំងអម្បាម៉ានទៅបីតាហ៊ីតឡែរក៏ដោយតែចុងក្រោយគឺសុទ្ធតែជាមនុស្សដែលមានបរិសរីក្នុងកំហុសរបស់ខ្លួនឯងនៅពេលវេលាចុងក្រោយដែលត្រង់ចំណុចហ្នឹងដែរសម្រាប់មនុស្សនៅពេលដែលខ្លួ
đại chế hạn được quân được nông sản cùng mà nút thu hoạch bắt bom chết tạo phải than mà nút rung rung tiền sản mà dùng phòng đại cứ chưa chấm nứt đại nước dương trên tay cài phải hay chập đam từ tu soi chấm nứt giống chập đam cài phải luôn hay ăn bắt đại bắt luôn đại bàn trầm trầm đam bị chiên từ đầu chấm nứt mũi cứ từ tu soi thay chấm nứt từ tam នយោបាយនៃព្រះសម្មាសម្ពុទ្ធដែលប្រពុតសាសនាយើងឲ្យតម្លៃគឺករណាករណងមេអ្នកតេជានៃតេជានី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 
ខ្ញុំបាទនឹកចំណុចមួយនឹកឃើញចំណុចមួយដែលយើងសង្គមខ្មែររបស់យើងក្នុងរយៈពេលចុងក្រោយនេះជាពិសេសគ្រប់បងប្អូនខ្មែររបស់យើងជាទូទៅនឹងគឺថាបានផ្លិចផ្លាំងចំណុចនឹងមួយចំណុចមួយនឹងគឺត្រង់ថាបុគ្គលដែលបាន ធ្វើខោហើយប្រៀបដូចជាយើងប្រៀបសិនខ្ញុំបាទសូមប្រៀបពាក្យមួយសិនថាអំពើអាក្រក់ទាំងឡាយប្រៀបដូចជាលាមកអញ្ចឹងសំណួរគេសួរឡើងថាបើមនុស្សម្នាក់ដើរទៅពាក់ទ្រនាប់ជើងស្អាតទ្រនុយស្អាតរួចដើរទៅជន់លាមកនឹងជើងនឹងទ្រនាប់ជើងដែលទិញថ្មីតម្លៃរាប់សិបរយដុល្លារនោះតើយើងគូធ្វើដូចម្តេចចុះបើលាមកនឹងវាខ្ទាតត្រូវឲ្យធ្វើម៉េចបើខ្ទាតត្រូវមាត់របស់យើងធ្វើម៉េចចម្លើយជាទូទៅគឺយើងលាងចេញចម្រះចោល ຈັກໂດຍគ្នាໃດບາສັນນາជាຄ្មែນະດັບນ້ອມຂອງយើងກຸບຮູບຕົງອັງມັນຖ້າລະດັບນ້ອມນີ້ກຸບນັ້ນມີການກຸບມະນຸດຕົງອັງອ້າຍຕາມີປະລະຄູນຄືອຳເພີອັກກະນອງອ້າຍປະລະຄູນໃຫ້ຮູ້ຖ້າເຈ້ສະຕູສກວາເຈ້ລຽງອາຂອງນັ້ນຈັ່ງປີປູມະນຸດເຈົ້າຊິສາລະທິດມະນຸດມັນໄດ້ສະຫຼັ່ນຂອງໄດ້ອັກກະເຕໂດຍຊິລະມຸດຊິດາມຄືເຈົ້າດາວຊິຢ່າງຊ່າຍປົນແຕ່ມະດິດກໍຖືອັກກະແ
ហើយវាបណ្ដឹងថាអាការធ្វើឲ្យគេមានទុកនោះវាជាការសន្សំទុកដែលព្រះសម្មាសម្ពុទ្ធថាបងសំដែងថាបុគ្គលសាប្រុសពូជរបៀបពូជរបៀបណាអ្នកនឹងច្រត់កាត់ផលរបៀបនោះមកវិញអញ្ចឹងប្រសិនក្នុងកម្រិតមួយនោះខ្ញុំចង់និយាយថាបើសណ្ណាជាខ្មែរគ្រប់រូបទាំងអស់រួមទាំងអ្នកដឹកនាំស្រុកទេអ្នកកាន់កាន់ស្រុកទេផងឬកំហុសនេះបើសិនជាមនុស្សតែម្នាក់ធ្វើកំហុស បែបមិនមានឋានៈកំហុសនឹងយើងចាត់ទុកថាវាមិនរៀលដល់ធំធេងទេបើប៉ុន្តែប្រសិនបើមេដឹកនាំប្រទេសអ្នកដឹកនាំប្រទេសទៅវិញលោកកាន់ការងារទេការងារស្រុកទេរួចហើយលោកធ្វើខុសច្បាប់លោកបំពានច្បាប់លោកស្រឡាញ់អំពើអាក្រក់ជាជាងទង្វើល្អគ្រប់ត្រូវអ្នកធ្វើអាក្រក់បំបត្តិចោលកំណត់អ្នកប្រាជ្ញលោកបំបត្តិចោលមិនឲ្យតម្លៃចំពោះអ្នកប្រាជ្ញអញ្ចឹងចំណុចហ្នឹងដែលស្លាប់មនុស្សទាំងពាន់ពាន់ម៉ឺនម៉ឺនល
ដោយសារគាត់មិនបានមើលអំពីចំណុចអវិជ្ជមានទាំងឡាយដែលកើតឡើងក្នុងអំឡុងពេលការគ្រប់គ្រងរបស់គាត់ដូច្នេះយើងនៅតែលើកទឹកចិត្តសម្រាប់បងប្អូនរបស់យើងដែលនៅក្នុងស្រុកនេះក្តីនៅក្រៅស្រុកក្តីការណាបើយើងមើលឃើញកំហុសរបស់នរណាមួយហើយការចូលទៅបន្តបង្អាប់ឬក៏ការមើលងាយមើលថោកចំពោះអ្នកធ្វើខុសមិនមែនជាមូលហេតុនាំឲ្យគាត់កែប្រែទេ ប៉ុន្តែអ្វីដែលយើងចង់បានគឺការផ្ដល់នៅអនុសាសន៍ឬគំនិតទាំងឡាយណាដោយគ្មានបំណងបៀតបៀនចេញពីដួងចិត្តរបស់យើងពិតៗបើយើងសិនបើសិនណាជាយើងពិតជាចង់ឲ្យមនុស្សម្នាក់ហ្នឹងមានការកែប្រែយើងប្រោះឱកាសដូចជាបានលើកឡើងខាងដើមថាប្រោះឱកាសគាត់ជាលើកទី1ប្រោះឱកាសលើកទី2ប្រោះឱកាសលើកទី3ប្រសិនបើលើកទី1លើកទី2លើកទី3គាត់នៅតែមិនអនុវត្តនៅតែមិនព្រមរៀងចាល់មិនកសាងអំពើល្អទេនៅតែប្រកក្រក់ព្រះសម្មាសម្ពុទ្ធ
ដែលរស់នៅសំបីបានតែមួយថ្ងៃឬក៏មួយម៉ោងផងបាទអញ្ចឹងសູ້ថាមនុស្សណាចង់បានគេច្រកងាប់ទៅជាមួយនឹងគេឈ្មោះអាក្រក់គឺគ្មានទេមនុស្សណាក៏ស្រឡាញ់ភាពខែងរែងស្រឡាញ់ភាពគេហៅថាមោទនភាពតម្លៃគេឈ្មោះរបស់ខ្លួនដែរប៉ុន្តែគ្រាន់តែពេលខ្លះមនុស្សនោះឯងគេហៅថាមោបាំងចិញ្ចឹមបាត់ដែលខ្ញុំលើកខាងដើមនោះវាបាំងបិទគ្មានអ្នកប្រឹក្សាណាមួយឲ្យយោបល់ឬក៏មនុស្សដែលធ្វើខុសហើយនឹងវាមានអ
ដើមមានតែមួយគាត់គឺកែប្រែធ្វើល្អអញ្ចឹងបើសិនជាហ៊ានតាគេហៅថាកលាច់ឬក៏រោវិធីសាស្ត្រដើម្បីគិតមនុស្សគាត់ត្រូវទៅធ្វើអាក្រក់ហ្នឹងមានន័យថាទុះជន់លើទុះកំហុសជន់លើកំហុសអញ្ចឹងបើសិនបើយើងចង់ចេញពីចំណុចហ្នឹងមានតែមួយគាត់គឺសារភាពហ្នឹងឯងវាអត់មានអីថោកទេគ្រាន់តែពាក្យមួយម៉ាត់ថាឥឡូវឧទាហរណ៍ថាខ្ញុំជាមេភូមិមួយខ្ញុំដឹកនាំក្នុងភូមិព្យាបាលរត់មានការយំសោកលំបាកដោយសារកាត់នំរបស់ខ
ແລະຍើងຄົບກໍມັນບານປັ້ນແຕ່ Mình đã chào ông Pi, cả tập và cách của cao thủ của bạc luôn tê. Nâng cứ chịu vay được chấm bát trong chấm đẹp chút mong ôn chút nông chút khmer bỏ dưỡng. Group group tầm ác đè cầm phong tài sạp rồi có đè lì dung cho chất sạp ở vật trụ khmer bỏ dưỡng bạc bạc xong cho rung phần nắng bạc xong ổn chàng. Bạc xong ổn quân, bạc đòi xa bêl vì lìa này cầm vị trí bỏ dưỡng bạc mà đòi tì bị chọp hơi. Nhưng bạc nạc chấm bát chưa tha. ព្រះធេរានុធេរៈគ្រប់ព្រះអង្គលោកអ្នកស្ដាប់គ្រប់មជ្ឈដ្ឋានស្ដាប់ទៅហើយធ្វើការពិចារណាអ្វីដែលត្រឹមត្រូវរឹសយកមកអនុវត្តចាស់ដើម្បីប្រយោជន៍ដល់សង្គមជាតិយើងបាទការអ្វីក៏ដោយដែលទាំងអស់គ្នាឬក៏ម្នាក់ម្នាក់បានធ្វើមិនបានត្រឹមត្រូវទាំងអស់ទេតែមានខុសមានត្រូវប៉ុន្តែសូមមេត្តាថ្លឹងថ្លែងមើលលើកយកច្បាប់ដែលមាននៅក្នុងប្រទេស ច្បាប់សកលលោកឬក៏ច្បាប់ក្នុងពុទ្ធសាសនាមកត្រួតពិនិត្យមើលបើដឹងថាទង្វើដែលខ្លួនយើងបានធ្វើវាខុសហើយក៏សូមមេត្តាកែប្រែទៅការកែប្រែនឹងមានជាការបង្អាក់បន្ថោកនៅទង្វើរបស់យើងទេតាមរឿងរ៉ាវដោយដែលព្រះមហាវឿនសរន ហើយដោយដែលលោកណាប៉ូលីអៀតបានលើកឡើងរឿងក្នុងពុទ្ធសាសនាមានច្រើនហើយបើសិនជាយើងធ្វើការកែប្រែទៅបុគ្គលអ្នកដែលដឹងថាខ្លួនខុសហើយកែប្រែកំហុសនោះងាកទៅប្រព្រឹត្តអំពើល្អតាមពុទ្ធអវាទដែលព្រះអង្គមហាវឿនសរនបានលើកឡើងថាពុទ្ធលោកពីនបដៅថាកុំឲ្យយើងធ្វើអំពើបាបគ្រប់យ៉ាងហើយឲ្យយើងធ្វើអំពើល្អ គ្រប់យ៉ាងតាមដោយកាយដោយវាចាចិត្តហើយនឹងសម្អាតចិត្តឲ្យបានស្អាតគិតតែពីកុសលអំពើល្អទៅអ្នកនោះឯងនឹងបានឈ្មោះថាជាបណ្ឌិតជាអ្នកប្រាជ្ញជាមួយគ្នានឹងប្រសាសន៍របស់លោកណាប៉ូលីអៀតក៏ដូចឆ្នាំដែរបានលើកជាឧទាហរណ៍មកបង្ហាញបញ្ជាក់ជាច្រើនចំណុចដែរហើយដូច្នេះបើយើងដឹងខ្លួនហើយយើងកែប្រែទៅអានឹងចាត់ជាល្អហើយចាត់ ថាជាបណ្ឌិតតាមបែបពុទ្ធសាសនាដូច្នេះខ្ញុំប្រកាសថាខ្ញុំបាទជា
ដំបងសូមថ្លែងអំណរអគុណហើយចំពោះព្រះមហាវឿនសរនព្រះអង្គជានាយករងនៃពុទ្ធកវិទ្យាល័យខេត្តព្រៃវែងហើយសូមអគុណជាថ្មីម្ដងទៀតចំពោះលោកស៊ុនអៀតហៅណាប៉ូលីអៀតដែលលោកជាសាស្ត្រាចារ្យនៅពុទ្ធកវិទ្យាល័យព្រៃវែងផងដែរបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមជាវាគ្មិនជួយបញ្យលបង្ហាញ ទៅតាមប្រធានបទដែលខ្ញុំកាលណាខ្ញុំបានលើកឡើងរួចមកហើយសូមអគុណជាទីបំផុតរកអ្វីប្រៀបពំបានឡើយសូមអរព្រគុណព្រះមហាវឿនសរនទាំងឯងនឹងសូមបានពរណាហើយនឹងសូមអគុណចំពោះលោកណាប៉ូលីអៀតបាទបាទសូមព្រះអង្គនឹងលោកអ្នកស្ដាប់ព្រមទាំងព្រះអង្គជាវាគ្មិននិងលោកស៊ុនអៀតដែលជាវាគ្មិនបានប្រកបដោយសេចក្តីសុខសេចក្តីចម្រើនតរៀងទៅ របស់វិទ្យុខ្មែរប៉ុស KPR ដែលអស់លោកនៅនាងតាមដានស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះវិទ្យុខ្មែរប៉ុសសង្ឃឹមថាការតាមដានស្ដាប់របស់អស់លោកនៅនាងនឹងទទួលបាននូវចំណេះដឹងដើម្បីជួយពង្រីកបញ្ញាដល់សង្គមមនុស្សជាតិក្រុមការងារព័ត៌មានរបស់វិទ្យុខ្មែរប៉ុសយើងខ្ញុំនឹងវិលមកជួបអស់លោកនៅនាងនៅវេលាការផ្សាយនាថ្ងៃស្អែកជាបន្តទៀតសូមអរគុណ